សូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់មេរៀនគីមីវិទ្យាដែលតកតងនឹងប្រធានបទខ្យល់ហើយនៅវីដេអូមុនខ្ញុំបានសិក្សាតកតងនឹងចំណុចទី1ធំគឺខ្យល់គេបែងចែកខ្យល់ជាប្រមាណមណ្ឌលចាគឺនៅក្នុងវីដេអូភាគ1អញ្ចឹងថ្ងៃនេះយើងបន្តទៅទៀតនៅភាគ2គឺនិយាយអំពីសមាសធាតុរបស់ខ្យល់ចាអញ្ចឹងយើងទៅទាំងអស់គ្នាតែម្ដងទៅចាគឺសមាសភាពនៃខ្យល់អញ្ចឹងសមាសភាពនៃខ្យល់តើមានអ្វីខ្លះដែលយើងបានសិក្សាមកកន្លងមកចាយោងតាមការស្រាវជ្រាវក្នុងប្រធានបទស្រាវជ្រាវឬជាឯកសារជាច្រើនបានបញ្ជាក់ឡើងថានៅក្នុងស្រទាប់ខ្យល់ចាមានឧស្ម័នជាច្រើនដែលនេះគឺជាភាគរយដែលគេបង្ហាញអញ្ចឹងខ្យល់ជាលបាយនៃឧស្ម័នណាចាមានឧស្ម័នអីគេខ្លះទៅដែលសំខាន់គឺមានអាសូតហើយនិងអុកស៊ីសែនតែអាសូតមានទៅដល់ 78% ហើយមួយទៀតគឺអុកស៊ីសែនចំនួន 20.9% ចាឯកសារខ្លះទៅសេ21ចាប់ហាក់ប្រហែលគ្នាទេអត់មានបញ្ហាទេហើយនឹងសល់ប្រមាណ 1% ទៀតគឺជាឧស្ម័នផ្សេងដែលឧស្ម័នផ្សេងនេះរួមមានពពួកឧស្ម័នកម្រដូចជាអាល់កុងពួកអីគេទៀតពួកហេលីយ៉ូមឬក៏នីអុងឬក៏ប្រភេទឧស្ម័នផ្សេងទៀតចានឹងបង្ហាញជូននៅ slide បន្ទាប់ហើយនឹងចំនួន0.03% នៃបរិមាណរបស់ឧស្ម័នកាបូនឌីអុកស៊ីតអញ្ចឹងគេបានបញ្ជាក់ផងដែរថាខ្យល់នៅតំបន់ដែលមានវត្តមានចាគេហៅថាតំបន់ខ្សាច់ណាមានជាលក្ខណៈខ្យល់ស្ងួតហេតុអីពីព្រោះថានៅទីនោះពុំមានចំហាយទឹកដូច្នេះហើយបានធ្វើឲ្យខ្យល់ដែលនៅតំបន់នោះគឺជាខ្យល់ស្ងួតចាណាក្តៅអត់ត្រជាក់ដូចនៅតំបន់ដែលសម្បូរទៅដោយចំហាយទឹកទេចាខ្យល់មានវត្តមានពពួកល្បាយផ្សេងទៀតដែរក្រៅពីឧស្ម័នដែលយើងបានឃើញនៅក្នុងរូបនេះចាជាឧស្ម័នពុលចាយើងនឹងសិក្សានៅមេរៀនក្រោយចាដែលឧស្ម័នពុលភាសាអង់គ្លេសគេបានឲ្យឈ្មោះថាជាធាតុបំពុលខ្យល់ណាគឺយើងហៅថា air pollutants ចាអញ្ចឹងយើងនឹងសិក្សាលម្អិតនៅមេរៀនបន្ទាប់តកតងជាមួយនឹង air pollutants ហ្នឹងចាអញ្ចឹងនេះជាឧស្ម័នផ្សេងទៀតដែលបូកសរុបទាំងអស់ទៅប្រហែលជា 1% នៃឧស្ម័នទាំងអស់នៅក្នុងសមាសភាពរបស់ខ្យល់ដែលមានដូចជាពពួកនីត្រូហ្សែនយើងបានដឹងហើយមិញមានអុកស៊ីសែនមានចំហាយទឹកចាមានអាល់កុងមានកាបូនឌីអុកស៊ីតមេអុងហេលីយ៉ូមមេតានគ្រីបតុនហៃដ្រូជែនកាបូនម៉ូណូអុកស៊ីតអាម៉ូញ៉ាសេណូនឡាក់ណាចាអញ្ចឹងនេះជាភាគរយរបស់វាដែលមាននៅលើពុកផែនដីអញ្ចឹងបើទាំងអស់គ្នាចង់អានបន្ថែមអាចចូលទៅកាន់ link ខាងក្រោមដែលខ្ញុំបានដាក់ជូននេះអញ្ចឹងយើងអាចអានបន្ថែមពីព័ត៌មានទាក់ទងជាមួយនឹងឧស្ម័នទាំងអស់នេះចាអញ្ចឹងយើងចូលមកដល់ចំណុចទី3ទាក់ទងជាមួយនឹងលក្ខណៈរូបនិងលក្ខណៈគីមីនៃសល់ចាចូលមកដល់ចំណុចកគឺយើងពិសោធន៍តាក់ទងនឹងការបង្ហាញថាខ្យល់អាចផ្ទេរបានអញ្ចឹងបើសិនជាអាចត្រឡប់ពេលដែលយើងមើលវីដេអូនេះចប់សូមព្យាយាមសាកល្បងធ្វើពិសោធន៍នេះណាចាតែពិសោធន៍នេះគឺយើងត្រូវការធុងទឹកចំនួន1ចានេះធុងទឹកបន្ទាប់មកដបចំនួន2ដល់11គឺមានការបញ្ចូលទឹកឲ្យពេញវាហើយយើងដាក់ចូលទៅក្នុងធុងទឹកនោះដូចគ្នាហើយដបទី2អត់មានខ្យល់ទេអញ្ចឹងបច្ចេកទេសនោះគឺធ្វើយ៉ាងណាកុំឲ្យដបទី2នេះចូលទឹកឲ្យសោះដំបូងណាចាអញ្ចឹងយើងរុញដបទី2នឹងមកទៅស៊ីអែបនឹងមាត់កដបទី1មកដើម្បីឲ្យខ្យល់នៃដបទី2នេះវាហើយចូលទៅក្នុងដបទី1ហើយវានឹងធាក់ទឹកចេញអញ្ចឹងយើងនឹងបានទៅពេលក្រោយលទ្ធផលនៃការពិសោធន៍របស់យើងគឺយើងនឹងឃើញថាដបទឹកទី1និងដបទី1នោះនឹងធាក់ទឹកចេញខ្លះហើយធាក់ទឹកចេញតាណាគឺចេញចូលមកក្នុងដបទី2ហ្នឹងអញ្ចឹងសាកល្បងធ្វើពិសោធន៍នៅផ្ទះឲ្យខ្លួនឯងអញ្ចឹងដោយសារការផ្ទេរពីដប1ទៅដប1ខ្យល់ពីដប1ទៅដប1នឹងហើយទៅគេអាចឲ្យនិយមន័យថាខ្យល់ជាសន្តិន័យគឺមានន័យថាសន្តិន័យមានន័យថាអាចបង្ហូរចេញពីដប1ទៅដប1ឬក៏ពីកន្លែង1ទៅកន្លែង1ឬក៏ផ្ទេរបានចាហ្នឹងគឺជាលក្ខណៈរបស់ខ្យល់អាចផ្ទេរបានចំណែកលក្ខណៈទី2វិញគេបង្ហាញអំពីថាខ្យល់មានម៉ាស់
ចាទីនេះគេលើកពិសោធន៍មួយដោយយកបាល់ចាដែលសាប់ខ្យល់ពេញមកហើយគេធៀបជាមួយនឹងដុំដែកចាដុំដែកនៅខាងស្ដាំដៃនេះចាដែលដុំដែកនៅខាងស្ដាំដៃនេះគឺមានទម្ងន់ស្មើនឹងបាល់ដូច្នេះហើយបានធ្វើឲ្យចំណុចនីលកានៃអញ្ជីងនេះគឺវារត់មក balance គឺត្រឹមលេខ0នៅពេលដែលគេបន្ធូរបាល់នឹងឲ្យអស់ខ្យល់ចេញគេស្រាក់យកមកថ្លឹងម្ដងទៀតគឺឃើញថាចំណុចរបស់អញ្ជីងនឹងក៏រត់ទៅខាងស្ដាំដៃហេតុអ្វីទៅបានរត់ទៅខាងស្ដាំដៃដោយសារតែខាងស្ដាំដៃធ្ងន់ជាងដូច្នេះហើយបានធ្វើឲ្យចំណុចនេះវាទេទៅរកខាងធ្ងន់ជាងដូចដងរែកចឹងណានេះប្រៀបបីដូចជាដងរែកចឹងបញ្ជាក់ឲ្យឃើញថាខ្យល់នេះគឺមានម៉ាស់ទឹកប្រកបចាចឹងគេថាសន្និដ្ឋានថាបាល់ដែលមានខ្យល់តឹងណែននេះធ្ងន់ជាងបាល់ធូរហើយតាមរយៈការពិសោធន៍នឹងដែរគឺបង្ហាញថាខ្យល់1លីត្រមានម៉ាស់ 1.3 ក្រាមចាចឹងចំណុចគោគឺតកតងជាមួយនឹងខ្យល់អាចបង្រួមបានចានេះនិយាយដោយរួមទៅអ្នកអរគ្នាប្រកាសជាធ្លាប់លេងជាមួយសារ៉ាងហើយសារ៉ាងដែលយើងចាក់ឆ្នាំហ្នឹងគឺអាចយកទៅបូមអីលេងហើយអញ្ចឹងអាចព្យាយាមយកសារ៉ាងទៅទេហ្នឹងគឺយើងចុចប៊ូតុងរបស់វាហ្នឹងដល់យកដៃមួយបិទនៅគូតសារ៉ាងទៅហៀងហើយដៃមួយមានដៃនេះសង្កត់អញ្ចឹងយើងនឹងឃើញថាកលឹះរបស់សារ៉ាងនឹងលេងទៅក្រោមបើកាលណាយើងយកដៃខ្ទប់ដោយសារអីដោយសារតែក្នុងនោះគឺមានខ្យល់ណែនចាបើសិនជាយើងពិបាកមើលក្នុងការប្រើប្រាស់សារ៉ាងអាចមើលរូបខាងស្ដាំដៃនេះក៏បានដែរចាដែលរូបខាងស្ដាំដៃនោះគឺបង្ហាញអំពីថាគេបង្រួមមាត្រខ្យល់ណាអុកស៊ីសែននោះដោយដាក់ចូលទៅក្នុងធុងព្រោះថាអុកស៊ីសែននោះគឺត្រូវការសំខាន់ចាំបាច់ណាស់នៅក្នុងការដែលប្រើប្រាស់សម្រាប់ការដកដង្ហើមនៅពេលដែលមានការជំនួយទឹកទៅក្នុងជម្រៅដ៏សែនជ្រៅដូច្នេះអ្នកដែលគេចុះទៅបាតសមុទ្រឬក៏ជំនួយចូលទៅបាតសមុទ្រដើម្បីស្រាវជ្រាវគឺគេត្រូវតែស្ពាយធុងអុកស៊ីសែននិងឧបករណ៍ដកដង្ហើមទៅជាមួយចាអញ្ចឹងដើម្បីឲ្យទាំងអស់គ្នាបានយល់កាន់តែច្បាស់នោះគឺសូមទស្សនា link វីដេអូខាងក្រោមនេះទាំងអស់គ្នាចាដែលខ្ញុំលើកយក link វីដេអូនេះមកទាក់ទងជាមួយនឹងការពិសោធន៍ជាមួយលក្ខណៈរបស់ខ្យល់ទាំងប្រមាណយ៉ាងដែលយើងបានមើលឡើងមិញចាសូមចាំវីដេអូបន្តិច Properties of air. Let us perform some activities to learn about the properties of air. Activity 1. Take a bottle and invert it in a bucket full of water. Press the bottle gradually in the water. Observe what happens. The water does not enter the bottle even on pressing. This happens because the bottle is not empty. Air is present inside the bottle. Now tilt the bottle slightly, still keeping it inverted. Observe the air bubbles escape out of the ថាដំបូងដបនៅពេលដែលយើងរុញចូលទៅក្នុងផើងទឹកគឺអត់ទាន់មានទឹកចូលទេដោយសារអីក្នុងនោះមានខ្យល់គឺខ្យល់ជាអ្នកទប់អត់ទឹកអត់អាចចូលបានទេប៉ុន្តែនៅពេលដែលគេចាប់ផ្ដើមផ្អៀងដបខ្យល់ចាប់ផ្ដើមចេញពីដបពុកទឹកក៏ចាប់ផ្ដើមចូលទៅក្នុង bottle and water enters the bottle. The bottle will be completely filled with water when there is no air inside. This activity proves that air occupies space. អញ្ចឹងគេបញ្ជាក់ថាពិសោធន៍ទី1ហ្នឹងគឺមានន័យថាខ្យល់ occupy space មានន័យថាវាជំនួសកន្លែងអញ្ចឹងមានន័យថាទឹកហ្នឹងចូលទៅក្នុងដបបានហើយខ្យល់ហ្នឹងវាចេញពីដបចា៎ Activity 2. Air does not have a definite shape. Let us prove it. Fill air in a cycle tube. Air takes the shape of the cycle tube. If air is ចាអញ្ចឹងគេនិយាយថាខ្យល់គឺអត់មានរូបរាងច្បាស់លាស់ទេហើយណាអញ្ចឹងគេក៏ចាប់ផ្ដើមធ្វើការពិសោធន៍ដោយគេសប់ខ្យល់ចូលទៅក្នុងកង់ឡានឬក៏កង់សម្រាប់ថែទឹកឬក៏ពូកជាដើមលាក់នឹងលាក់អញ្ចឹងបើយើងដាក់នៅក្នុងរូបរាងអីខ្យល់គឺនៅរូបរាងហ្នឹងអញ្ចឹងវាអត់មានរូបរាងច្បាស់លាស់ទេ filled in an inflated balloon or air mattresses or football bladder or swimming tube. It takes their shape respectively. This shows that air does not have a definite shape. It takes the shape of the container in which it is present. Activity 3. Take a glass and keep it close to your mouth. Suck the គឺការសកម្មភាពដែលគេបន្តពិសោធន៍ទៀតគឺដោយឲ្យយើងកែវទឹកហ្នឹងដែលមានទឹកហ្នឹងយើងដែលកែវដែលអត់ទឹកសន្ទុះណាយើងដាក់នឹងមាត់ air in the mouth from the glass.
remove your hands, the glass remains pressed to the mouth. Now release your breath. ចឹងនៅពេលដែលយើងដកដង្ហើមចូលគឺមានន័យថាក្នុងខ្យល់ហ្នឹងក្នុងកែវហ្នឹងគឺវាមានខ្យល់រុញទុកជាមួយនឹងចំមុះរបស់យើងប៉ុន្តែនៅពេលដែលយើងដកដង្ហើមចេញមកខ្យល់រុញចេញមកដកនេះកែវទឹកនេះធ្លាក់ចុះ The glass will fall down. Why does it happen? This is because when the air inside the glass has been sucked, the air from outside exerts pressure over the glass and keeps it fitted to the mouth. គឺសួរថាហេតុអីបានកើតឡើងអញ្ចឹងចាកន្លែងបរិះម្នាក់ដែលគាត់យកកែវទៅដាក់មាត់ដោយសារតែនៅពេលដែលគាត់ដកដង្ហើមចូលចានៅពេលដែលគាត់ដកដង្ហើមចូលគឺមានន័យថាខ្យល់ពីខាងក្រៅនេះរុញកែវនេះទៅនៅពេលដែលគាត់ដកដង្ហើមចេញធ្វើឲ្យកែវនេះជ្រុះចេញពី This is because when the air inside the glass has been sucked, the air from outside exerts pressure over the glass and keeps it fitted to the mouth. This proves that air exerts pressure. This property of air is used in the working of an eyedropper, in filling ink in fountain pen, a doctor's syringe and a pitchkari used on Holi. A doctor's syringe or a pitchkari has a piston. When this piston is moved forward, the air inside the syringe goes out. Then the nozzle or the tip is dipped in the medicine and the piston is pulled back. The liquid enters the syringe. សកម្មភាពបន្ទាប់នេះគឺគេព្យាយាមបង្ហាញបញ្ជាក់អំពីឧបករណ៍មួយចំនួនដែលមានវត្តមានខ្យល់នៅទីនោះគឺដោយសារតែមានខ្យល់ជួយក្នុងការបឺតឬក៏បញ្ចេញចាវត្ថុចេញពីឧបករណ៍ហ្នឹង By using this principle, one can empty a bucket full of water without lifting it. This is done by making a siphon. Take a glass tube with two bends. Now take a bucket full of water and keep it at a higher place. Take another empty bucket and keep it at a lower place. Now place the shorter arm of the tube in the water-filled bucket and longer arm of the tube in the empty bucket. Suck out the air from the tube and fill it with water. Keep both ends of the tube dipped in the water. The water starts flowing into the empty bucket. Activity 4. Take two balloons of the same size. Blow both the balloons equally. Tie the balloons on the two sides of a stick. Tie ជាពិសោធន៍ activity ទី3ហ្នឹងតកតងជាមួយនឹងការបូមទឹកណាចឹងមួយដាក់នៅកម្ពស់ខ្ពស់មួយដាក់កម្ពស់ទាបអញ្ចឹងដូចបានបញ្ជាក់ចឹងថាខ្យល់អាចមានលទ្ធភាពនៅក្នុងការដែលជួយជំរុញឲ្យវត្ថុធាតុនេះធ្វើចលនាបានដូចគ្នាដែរអញ្ចឹងនេះជាពិសោធន៍មួយទៀតតកតងនឹងខ្យល់គឺថាខ្យល់មានម៉ាស់អញ្ចឹងធ្វើយ៉ាងម៉េចគឺនេះជាពិសោធន៍បញ្ជាក់ថាខ្យល់មានម៉ាស់ a thread in the center of the stick and hold it. Try to balance the balloon by moving them along the stick. Now puncture one of the balloons so that air moves out. You will find that the balloons are not balanced anymore. The balloon with air is heavier. គេដាក់ពេញប៉ោងពីរដោយមានកំណាត់ឈើហើយផ្លឹងឲ្យស្មើគ្នាពេលណាដែលគេចង់ថាមានម៉ាស់មានណាគេចាក់ពេញប៉ោងមួយឲ្យបែកទៅនៅពេលបែកធ្វើឲ្យពេញប៉ោងមួយហ្នឹងវាទន់មកខាងក្រោមហើយដងមួយទឹកខាងលើអញ្ចឹងបញ្ជាក់ថាពេញប៉ោងនេះគឺមានម៉ាស់ខ្យល់ទុកនៅខាងក្នុងនោះ Then the deflated balloon. This activity shows that air has weight. ចាអញ្ចឹងយើងចាប់វីដេអូឃ្លីបយើងប៉ុណ្ណឹងហើយយើងបន្តមេរៀនយើងតទៅទៀតចាអញ្ចឹងលក្ខណៈពិសេសរបស់ខ្យល់គឺខ្ញុំនឹងបន្តនឹងបង្ហាញនៅវីដេអូក្រោយអញ្ចឹងសូម slash វីដេអូនេះតែប៉ុណ្ណេះហើយយើងនឹងជួបគ្នានៅវីដេអូ